ហួចចិត្តមែនយួនហាមមិនឲ្យពលរដ្ឋខ្លួនចូលប្រទេសវិញមែនតែបາງសាឡុងដឹកខ្ាច់ពីខ្មែរចូលបានមួយទំហឹងបងប្អូនជាទីគោរពរាប់អានយើងញញឹមមើលប្រទេសយួននៅពេលបច្ចុប្បន្ននេះបានបញ្ឈប់សាឡុងត្រៀបត្រាបាត់ដំបងព្រំដែនមិនឲ្យពលរដ្ឋខ្លួនចូលទៅក្នុងប្រទេសក្រំហេតផលខ្លាចឆ្លងនៃជំងឺកូវីដប៉ុន្តែសាឡុងបုံខ្ាច់ក៏ដូចជាបាទូកដឹកទំនាញធំតូចនេះនៀន ចាញ់នៅតាមដំបន់ច្រកព្រំដែននេះចេញចូលបានស្រេចតែនឹងចិនมันคล้ายឆ្លងโควิดนูទេដែលករណីនេះគឺជាចេតនាមួយរបស់យួនពិតប្រាកដដែលมันចង់ឲ្យប្រជាជនរបស់ខ្លួនដែលចេញហើយគឺដាច់ខាតមិនឲ្យចូលវិញជាពិសេសគឺចូលនៅក្នុងប្រទេសកម្ពុជាมันឲ្យចូលទៅក្នុងប្រទេសរបស់ខ្លួនក្រោមហេតុផលទប់ស្កាត់ការពីโควิดយួនធ្វើបែបនេះបើជាញឹកញាប់សម្រាប់ប្រជាជនដែលចេញពីប្រទេសរបស់ខ្លួននោះ ដែលករណីនេះធ្វើឲ្យពលរដ្ឋខ្មែរបើជួបចរន្តការຕົកមិនសົບចិត្តជាពិសេសនៅតែចង់ឲ្យប្រមុខរីរដ្ឋថាពិបាលគឺសម្តេចតេជោនាយរដ្ឋមន្ត្រីបើជួយរកដំណះស្រាយជាពិសេសចង់ឲ្យការមានការអនុវត្តច្បាប់ជាជាងការយុគយលពីព្រោះថាប្រទេសនៅលើពិភពលោកប្រទេសណាក៏គេអនុវត្តច្បាប់ដែរគេមិនដែរយកការយុគយលទេសំបីតែប្រទេសយួនខ្លួនឯងនៅពេលបច្ចុប្បន្ននេះយកការអនុវត្តច្បាប់ជាធំ ជាភាសាសូម្បីតែប្រជាជនខ្លួនឯងមិនទទួលយកផងដោយសារអវ័យដោយសារតែបរឿងរ៉ាវនៃផែនការបាររបស់យួនតែម្ដងដែលជឿគុណធម៌ទុច្ចរិតដែលมันអាចទទួលយកបានហើយក៏ជឿគុណធម៌មួយធ្វើឲ្យប្រជាជនកម្ពុជាបាត់ស្អប់ខ្ពើមយ៉ាងខ្លាំងសូមជំរាបផងដែរថាច umn ាត់ការរបស់រដ្ឋាភិបាលក៏ដូចជារដ្ឋបាលរាជធានីភ្នំពេញមហាជនគ្រប់គ្រងខ្លាំងណាស់ ទាំងក្រុមនិន្នាការនយោបាយទាំងពលរដ្ឋទូទៅឥឡូវយើងងាកមកមើលព័ត៌មានដែលវិវត្តថ្មីថ្មីដែលបងប្អូនមហាជនចង់ដឹងណាស់ថាតើរឿងរ៉ាវយួននេះដល់ណាហើយបើយើងទៅតាមប្រភពព័ត៌មានពីមន្ត្រីព្រំដែនជ្រៅព្រំដែនអន្តរជាតិកោរការលោកបានឲ្យដឹងថាសឡង់ដឹកខ្សាច់ធំតូចបានចេញចូលបូមខ្សាច់បាពេញមួយទំហឹងធម្មតា នឹងបានដឹកខ្វាច់ចូលទៅក្នុងប្រទេសយួនដោយរលូនអត់មានការរាំងស្នេះអអ្វីរបស់បើក្រុមហ៊ុនមួយណាឡើយបើឲ្យក្រុមហ៊ុនខ្មែរមួយចំនួនហ្នឹងក៏នៅតែមានអត្តពលចែងចូលនៅក្នុងប្រទេសទាំងពីរបើជាធម្មតាអត់មានករណីហាមខត់ទេប៉ុន្តែរឿងរាវហាមខត់ហាមខត់តែទូកមិនដែលតឹកបៃចិញ្ចឹមត្រីផ្ទះនៅលើទូកមិនដែលតឹកក៏ដោយជាការទទួលរបស់ជនជាតិយួនបើដែល បានចាញ់ពីរីជាទាននេះខ្ញុំពេញបើបានឈ្មោះមកដល់តំបន់ព្រំដែនដែលបីចូលនៅក្នុងទឹកដីរបស់ខ្លួនប៉ុន្តែត្រូវបានរដ្ឋថាពិបាលនិងអាជ្ញាធរយួនបានហាមគាត់បនអោយមានលក្ខណៈចូលនោះទេដោយមូលហេតុគឺខ្លាចឆ្លងកូវីដហើយជាលັດតពលក៏គេសង្កេតឃើញដែរថាបើទោះបីជាភីកីយួនបានយកសឡង់ធំតូចជាច្រើនគ្រឿងរាប់សັບគ្រឿងមានទាំង កប៉ាល់ប ਾਬ សែងៗក៏ដូចជាបើមានទាំងអបរបឿនលឿនដែលដឹកកងទ័ពនៅតាមតំបន់ព្រំដែនចល័តចំនួន3គ្រឿងក៏នយក៏ប៉ុន្តែគឺมันបានបិទចិត្តឈឹងទាំងស្រុងនោះទេគឺឲ្យសាឡុងបូមខស្ាច់ចេញចូលធម្មតាសាឡុងក៏ដូចជាបាទូកតូចធំដឹកតំណែងចេញចូលធម្មតាបើចន្លោះសងខាងដើម្បីឲ្យកប៉ាល់ប ਾਬ សែងៗដឹក រមំតែងសាឡង់ទូចធំនានាងនិងសាឡង់បោមខ្ចាច់របស់ខ្មែរអាចដឹកចូលទៅក្នុងទឹកដីរបស់យួនលក់នៅក្នុងប្រទេសយួនបានជាធម្មតាប៉ុន្តែសម្រាប់ពលរដ្ឋដែលកំពុងតែដងហោហៅចောင်းចូលប្រទេសគំណាតរបស់ខ្លួនវិញมันអាចចូលបានទេគួររំលឹកផងដែរថាត្រឹមថ្ងៃទី21ខែមីតុនានានេះសមាជិកយួននៅតែបន្តរដ្ឋបတ်នៅតាមព្រំដែនដោយមិនអនុញ្ញាតឲ្យបាយត្រី នឹងជន់ជាតិយួនរបស់ខ្លួនឆ្លងចូលនៅក្នុងព្រំដែននៅក្នុងទឹកដីនៃប្រទេសយួនក្រមហេផាល់ឆ្លងខ្លាច់ឆ្លងរីកដែននៃជំងឺកូវីដដូចចំណពលរា民នេះមានបំណងដើម្បីទទួលបាននូវពរមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like